บ่าบุคคลนะกรมกรุษาขยมบาทบ้านเพื่อดำน้ำมันดอลหอยสมออนกายเกระเวะแพคดีกรุบตดอลประเมียดาประใบดาทั้งสองข้างกรุบตดอลสำได้ตรงไอดอมลูกจิมเตียวลูกเนออกญาเนออกญาลูกออกญาพร้อมแตงจัตุมอมมินเมียลูกเยลูกตาจุเปรียงเลี้ยนได้ลูกบ้านจำนายปีเปลี่ยมาจูบจุ่มส้มกรุบดอลครูจ้าดักนอมในกัจเมืองกุลส้มกรุบดอลครูจ้าดำนางไอลูกไม่ปาโกนไซจิตีกรุบบาทั้งไงนี้จะทั้งไงเมืองกุลดอดดงอดอมนะก็เคยท่าตึกมุกระบอบลูกเมียดาใบดาถึงปูนลูกสระสายสบายพลายจำไล่เข้าไปทั้งไงธรรมดาปรุตบัตจะทั้งไงเมืองกุลดอดดงอดอมสำหรับบทตราบทไตรเคยท่าลูกเนี่ยเปล่าลูกเนี่ยมาห้าดำนางไอ้ลูกไม่บาโกนเปราะลูกก็บานโจมงในยัยเชียงก้าจมวยลูกไม่บาดำนางไอ้คางโกนไซสมไอ้ลูกไม่บาคางโกนไซมือพนายลูกเจ้าพนายกระเลกมือเนพอเพียมนากาพลายเชื่อตั้งสามสับประมวยมุกดำกอลมุกลูกไม่บาสรับอย่างนำเหมือนลูกไม่บาโกนไซลูกกับบานชลอยท่าลูกไม่บาโกนไซไว้ขมิ้นมวยจำนวนลูกเป็นเน็ตเจ๊ใช่ปะได้ไล่ลูกไม่บาคางโกนไซไว้จำนำมวยจำนวนลูกมือบานได้เจ็ดเป็นเน็ตเสือบานง่ายจังหายลูกนำมาหาบานเปิงโปรกรมกรุษาขยมบาดับใบโจคล้วนมาเชียงเรียบรอบซับชมูพลายพลาตาเมียนชมูไว้คลาโดยชนะสมไอลูกไม่บาแต่งบุญพร้อมเตียงจัตุมอมมินเมลูกเยลูกตาไอ้ดำลูกจิมเตียวลูกเนออกญาเนออกญาลูกญาต่างลูกตรงสันดับจมูกหนึกขยบาเชียงเรียบรอบโดยต่อเตยเตียนเจยองสุห้องสกองเชียงเรียบรอบซับในชมูพลายพลากรุ๊ปซ้ำสับประมวยมุกนั่งหนังไฮลางชุดโดยลูกไม่บาพัชเมียนสไลสุดใดแม่น้องจอบบะเมนบ้านใดบันเตอเตียนจำบอกไอ้นังร้อยลูกไอ้ลูกรอยรอบมาแนบคอลาจุดโลกแม่ป่าอ้อยซ้ำไงกำนดลูกอายลูกเนียงจำมาเอาซ้อนดับเปิดโอนเนียงจับในซับอาพลาเปิดบองอาตามบองอาเอาเบียจ้าบองหายลมไม่บายีตาเอาจังตุ้มแต่สอบนี่เป็นทงชื่อชื่อแต่นั้นกรอนเอาลุมเมื่อบานโยเตอร์ดีจอมกาละออมพลายปองสองตาอาดำราพลายสรีกิโลเบอลูกดังกรีบตราตามกาออกกอมนอดเน่ลายกรดหญ้ายีเลื่องตุ้มเบื่อบองอาเรียบตามมาเอาบา
អូនណាចាប់បង្ហាញឲ្យលោកមេបាប្រកបផលឡាអត់ដងដល់ដំផ្លែមានណាយនឹងត្របើអូនណាលោកបានណាយអរៀបចំពិតជាសាំងសំពិតណាស់អផលឡាចេកនួនណាយអពងបើអូនណាបេះពីអាយអចំការជូនលោកមេបាស័កសមអបំអត់អនសំនំកូនបើអូនណាដាក់អមឲ្យអនំបត់រៀបតាមកំណត់នំខ្មែរពីដូនតាកុំភ្លេចញ៉ាយចាប់មលូបើអូនណាអមដាយហើយកុំបោស្លាជម្រាបលោកមេបាគ្រប់36មកគ្រប់ហើយ36មកជ័យអងសុហងសុកអងច្រៀងរៀបរាប់សពនៅឈ្មោះផ្លែបាឡានឹងដង្ហែឡើងកលលោកមេបាបំពេញនៅសេរីសុស្ដីជូនកូនប្រស្រីលោកពិតជាបានសេរីជ័យមង្គលមែនណងចប់បើមែនបានអីបន្តលេខកើតផងបងជាអ្នកច្រៀងបើឲ្យនាងចាប់លំដាឲ្យលំដាប់មានសោកមកផល្លាបងហើយនឹងអូយើងចេញចយាត្រាសំដៅលោកមេបាឲ្យលោកពីនិតផ្លែឈើមានមកចោះច្រើនអណែកញាតពុនញាតរ៉េបុកទីឆ្ងាយចិត្តធ្វើដំណាដល់លោកមេបាពីនិតបើលោកសំចិត្តលោកស្រដីណាសូមទានជ្រាបជម្រាបដល់លោកមេបាឥឡូវផ្លែឈើរំដាប់36មុខតម្កល់មុខលោកមេបាយើងខ្ញុំគ្រួសារទាំង3សុកនាងចម្រើនសេរីសុស្ដីបានក្រវ៉ើនប្រលេះបេះតាមការជាក់ស្ដែងផ្លែឈើណាមិនមានដាក់ចូលមិនហ៊ានច្រៀងរៀបរាប់ទេខ្លាចក្បត់នឹងខ្លឹមសារមិនមានពិតប្រកបជូនលោកមេបាឥឡូវខ្ញុំបាទប្រលេះបេះទៅក៏ឃើញថាគ្រប់គ្រាន់36មុខហើយបើចឹងសូមលើកជូនលោកមេបាជាសក្ខីភាពបាទលើកជូនជើញឲ្យលោកពេជ្រពិលល្មិលមើថាតើផ្លែឈើនេះសមល្មមទឹកចិត្តលោកហើយរនៅខ្វះទាស់យ៉ាងណាសូមលោកសដីសូមជើញលោកអ្នកមហាបញ្ជាក់បន្ថែមទៀតសាធុអរគុណណាស់គ្រួសារបណ្ឌិតសុកនៅចម្រើនជាគ្រួសារដ៏មានសេរីសួស្ដីដែលលោកបានច្រៀងបានរាំបានបេះបលេះផ្លែឈើដាក់កញ្ជើដាក់ល្អីបានយ៉ាងពេញកំពុងបរិបូរណ៍ល្អប្រពៃ
តំណាងដល់ភាពសបោសបាយរុងរឿងតទៅហើយក៏បានហែហោមនាំមកគាល់ជូនលោកមេបាទាំង4ជាធិបតីដើម្បីជូនលោកពិនិត្យឥឡូវនេះលោកមេបាទាំង4ជាធិបតីលោកក៏បានទទួលបានពិនិត្យពិតពិលរមិលមើលហើយលោកក៏បានមានប្រសាសន៍ទៅគ្រប់គ្រាន់បរិបូរណ៍ល្អប្រពៃហើយឥតមានអ្វីខ្វះកន្លះត្រង់ណាទេហើយលោកមេបាទាំង4ជាធិបតីរបស់យើងខ្ញុំលោកក៏មានសន្តានចិត្តទលំទលាយល្អប្រពៃណាស់លោកពុំមានអ្វីដើម្បីជាការតបស្នងសងគុណដល់លោកអ្នកទាំង3ទេទេណាមានតែផ្លែឈើមួយល្អីព្រមទាំងបាននំចំណីនេះសូមជូនដល់លោកអ្នកទាំង3វិញដើម្បីបានយកទៅហូបយកទៅពិសាមានកម្លាំងល្អប្រពៃកាលណានឹងត្រៀមបម្រើតម្រង់ជើងការជូនលោកមេបាយើងខ្ញុំរហូតដល់ចប់សពគ្រប់កម្មវិធីទាំងមូលតែម្ដងបាទអរប្រគុណណាស់សន្តានទឹកចិត្តលោកមេបាទាំង4ផ្លែឈើមួយល្អីភេសជ្ជៈនំចំណីមួយតោកនេះលោកមានប្រសាសន៍ថាមិនទុកចែកដល់សាច់សាលហិតមិត្តសម្លាញ់លោកពិសាទេទៀនព្រោះលោកមានរាប់រយជើងពៀនហើយលោកចែកជាទៀនមានដល់ក្រុមគ្រួសារខ្ញុំទាំង3មុននឹងខ្ញុំបាទអោនកាយគោរពលាលោកទៅមានតែលើកហាត់បួងសួងដល់វត្ថុស័ក្តិសិទ្ធិដែលលោកមានទ្រង់រឹតថែទឹកដីជ័យភូមិទេវតាឆ្នាំចាស់ផ្លាស់ឆ្នាំថ្មីដួងវិញ្ញាណក្ខន្ធជាដូនជាតាសូមឲ្យតាមថែរក្សាលោកមេបាទាំង4សម័យខ្លួនកូនប្រុសស្រីលោកទាំងពីរចាស់ទុំអ៊ំមីមាលោកយាយលោកតាឯកឧត្តមលោកជំទាវលោកអ្នកអុកញ៉ាអ្នកអុកញ៉ាលោកអុកញ៉ាជាភ្ញៀវកិត្តិយសបម្រើកិច្ចមង្គលនៅក្នុងកម្មវិធីថ្ងៃនេះសូមឲ្យលោកបានសេចក្តីសុខដែលចម្រើនមានជន្មាយុយឺនវែងឈ្នះអស់នូវមាសត្រូវជារាល់រោគគៀបជាធិលោកប្រាថ្នាកិច្ចណាសូមឲ្យបានជោគជ័យកំបីឃ្លៀងឃ្លាតឡើយទៀតណាបាទអញ្ចឹងក្រុមគ្រួសារខ្ញុំអស់តួនាទីហើយក្រាបប្រណិប័តលាលោកមួយគ្រាសិនជើញលោកគ្រូភ្លេងបាទយើងខ្ញុំសូមលីអស់លោកយាយលោកតាយើងខ្ញុំសូមលីអស់លោកយាយលោកតាលោកជំទាវអាយដាមអុកញ៉ាជូនពរសពសាសូមលោកបានសុខលោកអេសូមលោកបានសុខសូមឲ្យលោកសុខចម្រើនគ្រប់គ្នាទៀតណាបាទ